Idol Junior រដូវកាលទី2 Veteran ជុំទី2មួយគូនេះជាកូនបើជាគូចុងក្រោយសម្រាប់វគ្គសិតរ៉ុនជុំទី2នេះក្មេងប្រុស2រូបសុទ្ធតែជាបេក្ខជនលេចធ្លោជាងគេនឹងចូលមកប្រឡងប្រជែងនេះជាកុមារាហំចិនជូស្វេនិងកុមារាទាសវណ្ណបញ្ញសិទ្ធចុះដល់វគ្គនេះគឺយើងកាន់តែតែងរាំងណាអញ្ចឹងដើម្បីធ្វើឲ្យបាត់ចម្រៀងមួយនេះដល់រលូនឹងទៅយើងនឹងចាត់ទុកតែឯងនឹងធ្វើឲ្យបានហើយយើងក៏គិតថាបញ្ញសិទ្ធឯងក៏ធ្វើបានដូចគ្នាអូខេស៊ូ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 ខ្ញុំថាមួយទាំងពីរធ្វើបានល្អប្រឹងប្រែងធ្វើបានល្អដើម្បីបន្តវគ្គក្រោយហ្នឹងណាអូខេជុំពោះជោគជ័យស្មានល្អណាស់ល្អណាស់ដោះសំជើងគាត់អូខេសំជើងគួយអូលោកសូមមានសួតមួយចា៎សួតដល់គ្រូភ្លេងសួតដល់គ្រូភ្លេងសំខាន់ទាំងពីរនេះតែម្ដងបាទវ៉ាវវ៉ាវវ៉ាវពពមុខមាត់ស្ទីលហើយការស្លៀកពាក់អីឡងឡយហ្មងឃើញថាពួកគាត់ពីមួយពេលទៅមួយពេលកាន់តែកាន់តែពិសេសទៅពិសេសទៅអរគុណពូនេះមិនស័ក្តិសមណានេះមិនស័ក្តិសមបានន័យថាយើងអត់មានអារម្មណ៍មួយថាបោះបង់សោះមិនមែនមកប្រឡងនេះមិនមែនមកតែប្រឡងឲ្យទៅហើយបាទអ្នកខ្លះអាចនឹងគិតថាមកប្រឡងហើយមិនដឹងជាប់ឆ្លាក់ជាប់ឬក៏ធ្លាក់យើងចេះតែធ្វើឲ្យទៅបានពួកចង់បានអញ្ចឹងនេះអញ្ចឹងរៀបរយឲ្យល្អបាទយើងត្រូវដុសខាត់ស្មារតីហ្នឹងតាំងពីពេលហ្នឹងទៅទោះបីលទ្ធផលទទួលបានយ៉ាងណាក៏ដោយមែនទេបាទយ៉ាងម៉េចដែរចំពោះការហាត់សមច្រៀងជាមួយគ្នាក៏ដូចជាជាមួយលោកគ្រូភ្លេងអីហាត់សមត្រូវអស់ហើយពូតែគ្រាន់តែមានចំណុចខ្វះខាតខ្លះៗបងអត់អីទេចំណុចខ្វះខាតយ៉ាងណាក៏ដោយប៉ុន្តែមកដល់វេទិកានេះត្រូវបំពេញឲ្យបានល្អពីពូអីតើការទៅគឺទៅហើយអត់បាត់បកក្រោយបានទេណាមួយណាបាទអរគុណច្រើនដូច្នេះត្រៀមខ្លួនហើយនៅហើយបងតោះ Let's go ខោផ្លៃធម្មតារងខាលេរួមហាក់រំរងញៀនពពករសាន់បាំងខែរងញៀនចិនរយរងញៀនចង់មានគ្នារលៃតាស្នារួមបែបណាខ្ញុំលងស្រឡាញ់ស្រឡាញ់ស្រឡាញ់គេមិនហើយអូស្នេហ៍អើយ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 ស្នេហ៍អួយសែនអៀនសែនអៀនសែនអៀនរងជួលអារាមានស្ដាប់ហងហាលើវេហាវោឆ្ងាយក្រៃស្នាមថាស្នាមថាស្នាមថាដំបងហើយអោព្រះអើយព្រះអើយព្រះអើយស្នា
គុំអើខ្ញុំឈឺចុងចាប់ពីងរីដោយសាស្នាគុំមែងខ្ចីអរគុណពូអរគុណចាអរគុណក្មួយចាប់អត់ដឹងហើយទាំងពីរអ្នកមិញសុំសួរបន្តិចពេលដែលមកហ្នឹងចូលមកដល់សន្តាគារនឹងមានបនម្ចាស់ទឹកម្ចាស់ដីនៅសន្តាគារនឹងអត់បននៅបានបនថាមិនខ្លះបន្តសម័យកូនចៅប្រឡងចូលហើយមានសង្ឃឹមអត់ចឹងសង្ឃឹម 50% អត់ 50% ចឹងហើយចូលយូស្វេខ្ញុំសង្ឃឹមតិចតិចសង្ឃឹមតិចតិចមកវិញយើងអត់បនទេអូខេឲ្យពូសណូសួរវិញអរគុណច្រើនក្មួយទាំងពីរបាទបាទការរៀបចំខ្លួនគេបានស្អាតបាតស័កសមហើយយូស្វេពីមុនធ្លាប់តែច្រៀងបទជាភាសាបរទេសមិនចឹងថ្ងៃនេះមានអារម្មណ៍មិនដែរនៅពេលដែលយើងកែប្រែគេហៅបទភាសារបស់យើងមកច្រៀងជាភាសាខ្មែរវិញភាសាជាតិយើងអឺដោយសារតែខ្ញុំចង់បានបទភាសាជាច្រើនចង់ច្រៀងបទខ្មែរឲ្យគេស្ដាប់កុំច្រៀងបទអង់គ្លេសច្រើនពេកដោយសារតែមានអ្នកខ្លះក៏គាត់អត់សូវចេះស្ដាប់អង់គ្លេសទៅខ្ញុំចង់ច្រៀងបទខ្មែរពួកគាត់ស្ដាប់ដែរអរគុណច្រើនទទួលបានណានៅពេលដែលពូឃើញយូស្វេច្រៀងថ្ងៃនេះមានអីពីរោះម្យ៉ាងដែរណាពីរោះម្យ៉ាងដែរប៉ុន្តែកុំព្យាយាមឲ្យម៉ៃនៅឆ្ងាយពីយើងពេកណាបាទជួនកាលទៅសម្លេងរបស់យើងខ្សោយផងបើមិនយើងដាក់ឲ្យកាន់តែឆ្ងាយទៀតវាបាត់ណាបាទណាបាទសិតនៅពេលដែលត្រង់ដល់វគ្គដែលត្រូវថងពីយូស្វេក្មួយតែនៅប្រឡែងអត់ចូលឲ្យត្រូវជាមួយនឹងកណ្ដងរបស់គេណាពូឃើញលើកទី1បិះម្ដងហើយដល់ពេលលើកទី2ទៅបណ្ដោយឃើញទេត្រង់នេះអាចទាញឲ្យក្មួយទទួលបានគេហៅថាភាពសោកស្ដាយណាក្មួយណាអរគុណច្រើនបាទអូខេអ្នកទាំងពីរបើនិយាយពីរូបរាងគេហៅថាមនុស្សប្រុសដែលមានភាពហំហានណាហើយខ្សែភ្នែកទាំងពីរអ្នកហ្នឹងគឺមានមន្តស្នេហ៍ចូលមកដល់គឺជះពលឺឲ្យមីងហើយពូនឹងទទួលបាននៅឥទ្ធិពលនៃកាយភ្នែកអ្នកទាំងពីរណាហើយនឹងរូបរាងដ៏ស្រស់សង្ហារបស់ក្មួយទាំងពីរអ្នកអឺដែលឡែកសម្រាប់ថ្ងៃហ្នឹងវិញក្មួយទាំងពីរអ្នកនៅមានចំណុចខ្វះខាតសម្រាប់យូស្វេវិញល្អដែរប៉ុន្តែគាត់ថាមិនទាន់បាន perfect ទេណាក្មួយព្យាយាមបន្ថែមទៀតត្រង់ចំណុចថាដង្ហើមសម្រាប់ភ្ជាប់ពីមួយទៅមួយអញ្ចឹងណាហើយនឹងមួយទៀតក្មួយប្រឡែងរៀងប្រឡែងចោលរៀងគេថារៀងលឹមអញ្ចឹងណាដូចថាអត់ទាន់ច្បាស់លាស់នៅឡើយអញ្ចឹងក្មួយបើសិនជារៀនច្រៀងបទខ្មែរសុំមិញសុំអីឲ្យមានភាពច្បាស់លាស់ជាងនឹងណាក្មួយណាឲ្យធ្វើឲ្យបានល្អដូចក្មួយច្រៀងបទអង់គ្លេសអញ្ចឹងព្រោះអីក្មួយច្រៀងបទអង់គ្លេសមានភាពស្វាហាប់ហើយ confident តែម្ដងតែបើថាក្មួយបកស្រាយនៅបទច្រៀងខ្មែរមិនទាន់មានភាព confident ច្បាស់លាស់នៅឡើយចាហើយបញ្ញសិទ្ធបាទមីងក្មួយមានទឹកដមសម្លេងព្រោះមួយបែបម្នាក់ជាមួយយូស្វេពីរអ្នកហ្នឹងគឺប្រដំប្រសងគ្នាប៉ុន្តែគ្រាន់តែថាក្មួយរៀងលឹបលោនៅពេលដែលត្រង់ពីយូស្វេចំណុចកន្លែងហ្នឹងណាដោយពូសណូគាត់បានប្រាប់មិញអញ្ចឹងថាទី1រៀងរៀបខុសហើយសម្រាប់ទៅចូលដល់ឃ្លាទី2ហ្នឹងគឺក្មួយអាចមានសាងកំហុសកន្លែងហ្នឹងត្រង់រៀងខុសចង្វាក់អញ្ចឹងបានលោកគ្រូភ្លេងគាត់ជួយដូចថាជួយតាមក្មួយទៅវិញណាចំណុចខ្វះខាតរបស់ក្មួយហើយព្យាយាមឲ្យបានល្អជាងនឹងតិចទៀតណាក្មួយណាបាទអរគុណហ្នឹងហើយចាអរគុណអូខេយូស្វេបាទធម្មតាទេយើងអាសាច្រៀងចម្រៀងភាសាអង់គ្លេសបាទអញ្ចឹងដល់ពេលយើងមកច្រៀងខ្មែរអាខ្យល់ធូនយើងដែលយើងថ្នាក់ជាមួយអង់គ្លេសវាតែងតែពិបាកប៉ុន្តែមីងលើកទឹកចិត្តឲ្យយូស្វេឧស្សាហ៍ច្រៀងបទខ្មែរផងព្រោះហេតុអីយ៉ាងណាវិញយើងជាជនជាតិខ្មែរយើងគង់គប់បីនឹងត្រូវជ្រៀងជូនបងប្អូនខ្មែរហ្វេនខ្មែរយើងស្ដាប់អញ្ចឹងបើសិនជាយើងបកកែទាំងពីរគឺជាចំណុចមួយល្អបំផុត
អរគុណបញ្ញាសិទ្ធបាទមិញក្មួយប្រយ័ត្នចង្វាក់បន្តិចណាក្មួយព្រោះនេះអាគូស្ទីកគាត់អាចជួយយើងបានចាបើយើងលេងជាមួយ band ធំមាន score មានអីទៀតគឺពិបាកអាចទៅខ្លះបទៀងបតុងតែយើងចូលខុសបន្តិចធ្លាក់ទឹកហ្មងតែមានសង្កេតឃើញកន្លែងស្រែកទាំងពីរអ្នកធ្វើបានល្អស្រែកដល់ note បានល្អអរគុណមែនអរគុណស្អកដែរតែទៅដល់កន្លែងអេស្រែកបានឡើង yeah good ចាគាត់ថានៅមានចំណុចតិចតួចទេដែលខ្វះខាតអរគុណច្រើនក្មួយបាទអូខេឥឡូវមីងពូវិភាសាសិនពីព្រោះដោយសារតែចំនួនបេក្ខជនត្រូវមានកំណត់ហើយការវាស់ស្ទង់នៃសមត្ថភាពរបស់ក្មួយទាំងពីរក៏ត្រូវយកបាល់ទាំង3អ្នកស្រុកគ្នាទៅសិនអរគុណណាបាទបាទទាំងពីរនេះបាទបានស្ដាប់ការណែនាំរបស់ពូនឹងមីងអស់ហើយបាទចឹងលទ្ធផលថ្ងៃនេះទោះបីជាទទួលបានយ៉ាងណាក៏ដោយបាទបាទកុំតូចចិត្តផ្ទុយទៅវិញក្មួយត្រូវតែខំប្រឹងបន្តទៀតណាបាទចូលរួមសោកស្ដាយទាំងពីរអ្នកផងអរគុណបងប្អូនមិញជួយលាពូលាពូលាពូលាលោកគ្រូលេងអេពូមិនចូលរួមសោកស្ដាយតែផ្ទះទេអារឿងតែផ្ទះនឹងទៅហើយបន្តែពូចូលរួមសោកស្ដាយដែលត្រូវចំណាយពេលជាមួយពូទីនេះកាន់ក្រាស់កាន់ក្រាស់នេះបន្តទៅវគ្គក្រោយអត់ដល់លើកទៅអូយអូយអូយពូអូខេធ្វើបានល្អមែនតើពូអើយបាត់ចម្រៀងមកបាត់នេះនៅមួយគ្នាទៀតណាកំហាប់បងគ្នាមកចំបោះបងគ្នាអីអូខេគុណពូបាទបាទខ្ញុំមានតរៀនទៅក្រុមទៀតក្រុមឡើងញ៉ាំបាយទៅស៊ីមិនដូចពីដូចអូខេក្រាប់ការផ្អែងអញ្ចឹងមកចេះអត់អីទេធម្មតាខ្ញុំក៏ភ័យដែរដូចគ្នាដូចគ្នាអូខេយ៉ាងណាក៏ជួបបោជួយទាំងពីរវគ្គក្រោយធ្វើការល្អជាងណាជួបគ្នាវគ្គក្រោយជួបតទៀតណាអូយណាបាទយេយេសុំជើញចាចាអូយបាទយេយេCambodian Idol Junior រដូវកាលទី2 Veteran ជុំទី2